បាទគោរពជំរាបសួរដល់បងបងប្អូនទាំងអស់ដែលកំពុងតែទស្សនានៅកម្មវិធីពន្លឺសុខភាពបាទហើយកម្មវិធីពន្លឺសុខភាពនៅវេលានេះខ្ញុំបាទតំណាង Community BC ក៏ធ្វើការលើកឡើងនៅប្រធានបទបន្តតកតងទៅនឹងមុខងាររបស់ទឹក Chlorophyll បាទតកតងមុខងាររបស់ទឹក Chlorophyll ចូលដល់ភាគទី3ចាត់ទុកថាជាភាគបញ្ចប់ថ្ងៃហ្នឹងគឺត្រូវចប់ភាគទី3ហ្នឹងបងបងប្អូនណាបាទអញ្ចឹងសូមជម្រាបជូនថាកម្មវិធីនេះគឺមានការឧបត្ថម្ភដោយក្រុមហ៊ុន ABC ក្រុមហ៊ុន ABC ជាក្រុមហ៊ុនដែលមានប័ណ្ណពិសោធន៍នៅក្នុងការដោះស្រាយបញ្ហាសុខភាពជាង20ឆ្នាំហើយជាក្រុមហ៊ុនដែលមានចំណេះដឹងគ្រប់គ្រាន់ជាក្រុមហ៊ុនដែលមានផលិតផលគ្រប់គ្រាន់បាទគឺប័ណ្ណពិសោធន៍ចំណេះដឹងផលិតផល3ហ្នឹងសំខាន់ណាបងបងប្អូនណាมันអាចអត់មួយណាបានទេត្រូវតែមានទាំង3នៅក្នុងការដោះស្រាយហ្នឹងគឺថាបទពិសោធន៍ត្រូវតែមានចំណេះដឹងហ្នឹងត្រូវតែមានឲ្យគ្រប់ហើយផលិតផលហ្នឹងក៏ចឹងដែរត្រូវតែមានឲ្យគ្រប់គ្រាន់ណាចឹង3ចំណុចហ្នឹងរួមគ្នាសំខាន់ក្រុមហ៊ុន ABC យើងមានទាំង3អញ្ចឹងបងបងប្អូនត្រូវការតំណាក់ទំនងមកផ្ទះលេខ266ផ្លូវលេខ150ខាងក្រោយមន្ទីរពេទ្យប្រកាសសមាចម្ងាយ250ម៉ែត្រទូរស័ព្ទមាន3ប្រព័ន្ធបាទគឺ012 98 11 25 015 98 11 25 088លេខ8 98 11 25ណានៅក្នុងហ្នឹងមានហើយណាប្រព័ន្ធទូរស័ព្ទហ្នឹងគឺមាន3ប្រព័ន្ធអញ្ចឹងបងបងប្អូនអាចទំនាក់ទំនងមកបើសិនត្រូវការដោះស្រាយបញ្ហាសុខភាពណាមួយជាទូទៅក្រុមហ៊ុន ABC យើងតែងតែផ្ដល់ចំណេះដឹងចំណេះដឹងនោះគឺធ្វើឡើងតាមរយៈប្រព័ន្ធ YouTubeដូច្នេះបងបងប្អូនប្អូនដែលមានបំណងចង់ចេះចង់ដឹងអាចអញ្ជើញចូលមើល YouTube ណា YouTube ហ្នឹងវាយពាក្យថា EBC ពន្លឺសុខភាព EBC ហ្នឹងជាភាសាអង់គ្លេសណាវាយពាក្យថា EBC ហើយដកឃ្លាបន្តិចទៅអក្សរខ្មែរពន្លឺសុខភាពណាអញ្ចឹងអាចអញ្ជើញចូលបើសិនជាចង់ចេះចង់ដឹងផ្នែកខាងសុខភាពហ្នឹងអញ្ជើញមើលចុះហើយនៅក្នុងហ្នឹងមានពាក់ព័ន្ធទៅនឹងផលិតផលពាក់ព័ន្ធទៅនឹងសុខភាពជំងឺក្រពះពោះវៀនទឹកនោមផ្អែមលើសឈាមអីហ្នឹងមកកំភ្លេណាអាចអញ្ជើញចូលមើលទៅនៅក្នុងប្រព័ន្ធ YouTube ណាបាទហើយចំណែក Facebook មាន2មួយឈ្មោះប៉ាងលីហៅមួយទៀតឈ្មោះប៉ាងយឿនណានឹង Facebook ហើយ Page ហ្នឹងមាន3បាទ Page ហ្នឹងគឺមាន EBC ពលិសុខភាពនេះមួយឈ្មោះដូច YouTube ដែរហើយ Page មួយទៀតឈ្មោះប៉ាងលីហៅ Page មួយទៀតប៉ាងលីហៅ EBC ណាអញ្ចឹងយើងមាន3 page ហើយទូរស័ព្ទនឹង3ប្រព័ន្ធហើយ YouTube នឹង1ណាអញ្ចឹងអាចអញ្ជើញតំណាក់តំណងមកបើសិនបងបងប្អូនត្រូវការបាទអញ្ចឹងខ្ញុំបាទក៏បន្តប៉ុន្តែក៏មុននឹងបន្តក៏រំលឹកបាទរំលឹកតកតងទៅនឹងទ្រឹស្ដីផ្នែកសុខភាពជូនបងបងប្អូនដើម្បីជាការដាស់តឿនបាទថាមនុស្សម្នាក់ម្នាក់អួតខ្លួនថាចង់បានសុខភាពល្អតែបែរទៅជាសម្ភារៈនិយមទៅវិញណាជាទូទៅយើងសង្កេតឃើញថាម្នាក់ម្នាក់ហ្នឹងគឺចង់បានណាសុខភាពហ្នឹងប៉ុន្តែចង់បានតែមាត់ណាចង់បានតែមាត់ទេហេតុអីបានថាអញ្ចឹងពីព្រោះការថែទាំសុខភាពអីគឺយើងដូចជាមិនសូវខ្វល់បាទតែបើរឿងសម្ភារៈវិញយើងហ៊ានណាហ៊ានចំណាយលុយច្រើននៅក្នុងការទិញហើយអាល្មមល្មមហ្នឹងមិនសូវចង់ប្រើទៀតប្រើសិតដល់របស់ល្អទៀតណាច្រើនអញ្ចឹងណាមិនជាការហាមឃាត់ប៉ុនណាទេប៉ុន្តែសំខាន់សុខភាពបងបងប្អូនណា
បើសិនជាសុខភាពវាដាប់ហើយយ៉ាប់ហើយទោះបីរបស់ល្អមិនក៏ទៅរួយដែរអញ្ចឹងហើយបានថាគិតគូរពីរឿងសុខភាពឡើងវិញឲ្យខ្លាំងជាងសម្ភារៈបាទព្រោះសុខភាពហ្នឹងគឺវាអាចនឹងនាំឲ្យយើងរកករលួយបានអីសពបែបយ៉ាងហើយសម្ភារៈទំនើបយ៉ាងណាក៏ល្អដែរឲ្យតែមានសុខភាពល្អណាអញ្ចឹងគឺគិតគូរសុខភាពនេះឲ្យខ្លាំងណាបញ្ជាក់ជូនអញ្ចឹងនេះជាទស្សនៈមួយរបស់ EBC បាទអញ្ចឹងហើយសូមបញ្ចូលតទៅកាន់ប្រធានបទគឺទឹក chlorophyll បាទមុខងាររបស់ chlorophyll អញ្ចឹង chlorophyll ហ្នឹងមានមុខងារប្រមាណយ៉ាងហ្នឹងបងបងប្អូនដឹងហើយខ្ញុំបាទជម្រាបជូនច្រើនមកហើយណា chlorophyll ហ្នឹងណារំលឹកឡើងវិញ chlorophyll មុខងារទី1គឺបង្កើតគ្រាប់ឈាមក្រហមណាអញ្ចឹងដឹងហ៎ chlorophyll ហ្នឹងគឺបង្កើតគ្រាប់ឈាមក្រហមសម្រាប់អ្នកស្លេកអ្នកស្លាំងអីហ្នឹងបាទហើយទី2នេះជួយការពារជំងឺមហារីកបាទដោយវាចងភ្ជាប់នៅពពួកជាតិពុលដែលគ្រោះថ្នាក់ទៅដល់ DNA របស់យើងហ្នឹងបាទទី3នោះគឺជួយបណ្ដេញជាតិពុលពីរាងកាយណាទី4នេះជួយព្យាបាលជំងឺរលាកសន្លាក់ណាទី4ហើយទី5ហ្នឹងជួយបណ្ដេញជាតិពុលពីថ្លើមហើយទី6រក្សាភាពឲ្យនៅក្មេងរក្សាវ័យនឹងឲ្យជាងនៅក្មេងជាងវ័យហើយទី7សម្រួលការដេកណាដេកមិនបានអីនឹង chlorophyll ត្រូវហើយហើយជួយទី8ជួយព្យាបាលប្រព័ន្ធរំលាយអាហារកាពះពោះវៀនទី9នោះគឺជួយប្រឆាំងទៅនឹងពពួកមីក្រូបបាទពពួកសត្វល្អិតដែលបង្កការរលាកនោះបាទទី10នោះពង្រឹងប្រព័ន្ធការពារឲ្យខ្លាំងជាងមុនណា chlorophyll ហ្នឹងណាហើយទី11នោះមានប្រសិទ្ធភាពបំបត្តិក្លិនមាត់ណាអញ្ចឹង chlorophyll ជួយផ្នែកខាងតាក់ទងទៅនឹងក្លិនមាត់ឲ្យជាដើមឡាក់ហើយទី12នោះជួយផ្សះរបួសតំបៅណាជួយតំបៅហ្នឹងឲ្យឆាប់ជានឹងបានពន្យល់ឲ្យទី12ហើយទី13នោះគឺជួយទាញរាងកាយឲ្យទៅជាអាល់កាឡាញបាទ chlorophyll វាពិសេសណាជួយទាញរាងកាយឲ្យទៅជាអាល់កាឡាញនឹងពីម្សិលមិញហ្នឹងដល់ចំណុចទី13ឥឡូវខ្ញុំបាទសូមចូលទី14បាទឥឡូវ chlorophyll ចូលទៅដល់ចំណុចទី14ណាតួនាទីរបស់វាទី14នេះគឺជួយពង្រឹងឆ្អឹងនិងសាច់ដុំបាទ chlorophyll ក៏ជួយដែរណាបងបងប្អូនផ្នែកខាងឆ្អឹងហើយសាច់ដុំក៏ជួយដែរណា chlorophyll នេះវាទូទៅហ៎នាយដល់ខ្លីថាមុខងាររបស់វានឹងគឺថាច្រើនយ៉ាងមែនទែនរឿង chlorophyll ហ្នឹងអញ្ចឹងបានថាបងប្អូនប្រើមិនខុសទេជាមួយ chlorophyll នេះបាទ chlorophyll ក៏ជួយពង្រឹងនិងរក្សាឆ្អឹងឲ្យខ្លាំងសារជាតិដ៏សំខាន់នៅក្នុងម៉ូលេគុលរបស់ chlorophyll គឺម៉ាញ៉េស្យូមនោះដើរតួសំខាន់នៅក្នុងសុខភាពឆ្អឹងដោយរួមជាមួយនឹងសារធាតុសំខាន់ដូចជាកាល់ស្យូមនឹងវីតាមីន D ជាដើមឃើញទេនៅក្នុង chlorophyll មានបាទមានតាំងពីពពួកម៉ាញ៉េស្យូមពពួកកាល់ស្យូមពពួកវីតាមីន D ហ្នឹងសិតជួយឆ្អឹងពួកហ្នឹងណាវាក៏ព្រមទាំងជួយសម្រួលដល់ចលនាសាច់ដុំឲ្យលូតលាស់បានល្អដែរឃើញទេបាទអញ្ចឹងនេះគឺជារឿងមួយទៀតដែលបងបងប្អូនគួរតែទទួលបានទឹក chlorophyll ប្រើប្រាស់មិនខុសទេទឹក chlorophyll នេះណែយើងប្រើកាន់តែច្រើនកាន់តែល្អហើយម្យ៉ាងឥឡូវនេះមានកម្មវិធី promotion ផងទិញ2ដបថែម1ដបបើសិនបងប្អូនត្រូវការសូមអញ្ជើញណា
បាទប្រើមកគ្រួសារតែហ្មងបាទក្លរ៉ូហ្វីលហ្នឹងសំខាន់ណាស់បាទទី15បាទចូលដល់ទី15បាទក្លរ៉ូហ្វីលជួយរក្សាឈាមកុំឲ្យកកនិងកុំឲ្យរាវពេកណាកុំឲ្យកកពេកកុំឲ្យរាវពេកបាទន័យថាធ្វើឲ្យតុល្យភាពនឹងមិនឲ្យរាវមិនឲ្យកកណាវាប្រយោជន៍អញ្ចឹងក្លរ៉ូហ្វីលព្រោះអ្នកខ្លះក៏គាត់មានអាឈាមរាវពេកក៏អត់កើតដែរអាឈាមកកពេកក៏អត់កើតដែរឈាមកកបានន័យថាវាប្រឈមកើតជំងឺស្ទះសរសៃឈាមគូក្បាលជាដើមឡាក់ហើយបើឈាមរាវជួនកាលវាហូរមានរបួសស្នាមអីចឹងណាបាទជួនកាលហូរតាមច្រមុះតាមថ្មិញអីចឹងទៅអានឹងឈាមរាវហ្នឹងក៏មិនល្អដែរមានរបួសអីក៏យ៉ាប់ដែរតែការវះកាត់អីហ្នឹងអញ្ចឹងឈាមយើងហ្នឹងរាវពេកក៏មិនកើតណឹកកកពេកក៏មិនកើតហើយក្លរ៉ូហ្វីលវាជួយធ្វើឲ្យតុល្យភាពហ្នឹងណាមិនឲ្យកកមិនឲ្យរាវបាទបាទអញ្ចឹងសូមបញ្ជាក់ជូនចំណុចទី15ថាជួយរក្សាឈាមកុំឲ្យកកនិងកុំឲ្យរាវពេកក្លរ៉ូហ្វីលផ្ទុកទៅដោយវីតាមីន K មានសារៈសំខាន់ក្នុងការការពារកុំឲ្យឈាមកកពេកនិងរាវពេកហើយត្រូវបានប្រើប្រាស់ក្នុងការការព្យាបាលជំងឺឈាមច្រមុះនិងសម្រាប់ស្ត្រីដែលខ្សោយគ្រាប់ឈាមក្រហមនិងស្ត្រីដែលមករដូវច្រើនពេកណែឃើញទេបាទក្លរ៉ូហ្វីលគាត់ជួយអញ្ចឹងបងបងប្អូនណាអ្នកដែលឈាមច្រមុះញឹកញាប់អីហ្នឹងមកពីឈាមគាត់នឹងរាវបាទរាវខ្លាំងនិយាយកាលគាត់ហូរតាមច្រមុះមកនៅស្ងៀមស្ងៀមណាបាទអានឹងគឺដោយសារខ្វះវីតាមីន K ហ្នឹងបាទនឹងចង់បញ្ជាក់ជូនឲ្យស្ត្រីតាក់ទងនឹងខ្សោយគ្រាប់ឈាមក្រហមហ្នឹងក៏ចឹងដែរអ្នកមករដូវច្រើនហ្នឹងក៏ចឹងដែរណែអញ្ចឹងយើងប្រើប្រាស់ក្លរ៉ូហ្វីលនេះគឺការពាររួចស្រេចកុំឲ្យមានការហូរឈាមបាទឬក៏កុំឲ្យឈាមកកបាទនេះថាវាការពាររក្សារបស់អាក្លរ៉ូហ្វីលហ្នឹងណែវាមានវីតាមីន K នៅទៅហ្នឹងណាបាទអញ្ចឹងហ្នឹងចំណុចទី15ទី16បាទតួនាទីរបស់ក្លរ៉ូហ្វីលទី16គឺព្យាបាលនឹងការពារជំងឺគ្រោះតម្រងនោមណែឃើញទេបាទអ្នកដែលគ្រោះតម្រងនោមអីហ្នឹងគឺប៉ាកែណាក្លរ៉ូហ្វីលហ្នឹងបាទជួយខ្លាំងឃើញទេក្លរ៉ូហ្វីលជួយព្យាបាលនឹងការពារគ្រោះតម្រងនោមតាមរយៈការចងភ្ជាប់កកលោហៈធាតុនិងសារធាតុផ្សេងៗទៀតណាបាទព្រោះអាគ្រោះតម្រងនោមហ្នឹងវាកើតឡើងដោយសារវាមានកកដោយសារវាមានកំបោរដោយសារវាមានសារធាតុផ្សេងផ្សេងទៀតដូចជាពពួកខ្លាញ់កូលេស្តេរ៉ុលពពួកយូរិកអាស៊ីតអីជាដើមឡាក់អញ្ចឹងណាអញ្ចឹងវាពូនផ្ដុំបញ្ចូលគ្នាក៏កើតទៅជាគ្រោះតម្រងនោមហើយដល់ក្លរ៉ូហ្វីលទៅប្រមូលអាហ្នឹងបាទអត់ឲ្យនៅគោផ្ដុំគ្នាទេអញ្ចឹងកាលណាយើងបានប្រើប្រាស់ហ្នឹងគឺថាជួយក្នុងការកាត់បន្ថយនៅកុំឲ្យកើតគ្រោះតម្រងនោមនឹងឬក៏គ្រោះនឹងមកមុំតិចតួចអីដាក់ទៅមកអស់ហើយអត់នៅទេក្លរ៉ូហ្វីលជួយព្យាបាលនឹងការពារជំងឺគ្រោះតម្រងនោមតាមរយៈការចងភ្ជាប់ពពួកកកកបោលោហៈធាតុនិងសារធាតុផ្សេងផ្សេងទៀតវីតាមីន K នៅក្នុងក្លរ៉ូហ្វីលជួយក្នុងការកាត់បន្ថយពពួកកាល់ស្យូមថ្មដែលកកស្អិតនៅក្នុងតម្រងនោមនៅក្នុងផ្លោកនោមនិងកពិញប្រូស្តាតឃើញទេបាទអញ្ចឹងនឹងក្លរ៉ូហ្វីលជួយអញ្ចឹងបងប្អូនណាបាទលាងកពិញប្រូស្តាតអីណាលាងកពិញប្រូស្តាតមនុស្សប្រុសគឺបាទមានកពិញប្រូស្តាតអឺ
អញ្ចឹងនៅចន្លោះកពីញប្រូស្តាតហ្នឹងច្រើនតែបាទច្រើនតែមានកបោមានកាល់ស្យូមវានៅស្ទះកន្លែងហ្នឹងហើយបកឲ្យពិបាកនោមនៅបញ្ហារលាកអីជាដើមឡាក់អញ្ចឹងក្លោរ៉ូហ្វីលហ្នឹងវាជួយសម្អាតអញ្ចឹងពេលដែលប្រើប្រាស់ទៅគឺជួយកាត់បន្ថយអាហ្នឹងអត់ឲ្យនៅទេណាអញ្ចឹងប្រើប្រាស់នេះគឺល្អណាក្លោរ៉ូហ្វីលបងបងបងប្អូនណាបាទទី17ឥឡូវមុខងារទី17របស់ក្លោរ៉ូហ្វីលជួយព្យាបាលជំងឺរលាកក្រហមច្រមុះនិងរលាកអញ្ចាញធ្មេញបាទទី17នេះគឺជួយរលាកក្រហមច្រមុះរលាកក្រហមច្រមុះបងបងប្អូនស្គាល់ណាអ្នកដែលគាត់រលាកច្រមុះអត់ឈប់ណាគេហៅជំងឺ sinusitis ណា sinusitis ហ្នឹងគឺជំងឺរលាកក្រហមច្រមុះបាទនឹងរលាកទៅទីជំរៅអត់មានផ្ទុះមានអីផងពេលខ្លះបាទហើយអាហ្នឹងក្លោរ៉ូហ្វីលជួយអាហ្នឹងហើយរលាកអញ្ចាញធ្មេញហ្នឹងក៏ក្លោរ៉ូហ្វីលជួយដែរណាអញ្ចឹងសម្រាប់បងប្អូនដែលការពារជំងឺអស់ហ្នឹងប្រើប្រាស់ក្លោរ៉ូហ្វីលឬក៏មានហ្នឹងក៏ត្រូវប្រើដែរបាទមានជំងឺហ្នឹងក្លោរ៉ូហ្វីលមានប្រសិទ្ធភាពក្នុងការព្យាបាលផ្សះការរលាកផ្សេងៗដូចជាការរលាកផ្លូវដង្ហើមរួមមានរលាកច្រមុះនិងក្រហមច្រមុះជាដើមឃើញទេក្លោរ៉ូហ្វីលក៏ជួយព្យាបាលជំងឺរលាកមាត់ពងបែកមាត់រលាកអញ្ចាញធ្មេញនិងការពាររាក់ស៊ីធ្មេញយ៉ាងមានប្រសិទ្ធភាពបំផុតណែអានឹងបើសិនមានរលាកដូចនៅមាត់អីយើងបៀមបងបងប្អូនណាបាទយើងខ្ពុលបៀមនៅតែនឹងកុំទាន់អាលេបណែយើងបៀមវារាល់ព្រឹកចឹងទៅរាល់ថ្ងៃព្រឹកក៏បានមួយថ្ងៃប្រហែលដងក៏បានណែបៀមទុក2 3នាទី4 5នាទីចឹងទៅបាទក្លោរ៉ូហ្វីលអញ្ចឹងបងបងប្អូនមានប្រយោជន៍ហើយយើងផឹកទៅកុំទាន់លេបអានេះសម្រាប់អ្នកពងបែកមាត់សម្រាប់អ្នកអាលៀកអញ្ចាញធ្មេញហូរឈាមតាមអញ្ចាញធ្មេញអីជាដើមឡាក់ណែគឺប្រើប្រាស់គឺអត់ខុសទេជាមួយក្លោរ៉ូហ្វីលនេះវាប្រយោជន៍ហ៎ក្លោរ៉ូហ្វីលវាមានអត្ថប្រយោជន៍ហ្នឹងវាទលំទលាយហ៎ទលំទលាយអញ្ចឹងហើយបានយើងមិនចោលទេគ្រប់ជំងឺទាំងអស់មិនថាជំងឺអីទេរឿងក្លោរ៉ូហ្វីលគឺត្រូវតែប្រើប្រាស់បាទត្រូវតែប្រើប្រាស់ទី19អូនេះទីអូទីបាទទី18តាមពិត9 10ព្រោះហ្នឹងបញ្ចូលមួយបញ្ញាបញ្ចូលទៅជានេះទាំងទី10អធិស្ឋៃដោយសារមុខងារវាបញ្ចូលអញ្ចឹងអានេះទី19ទេមិនមែនទី10ទី18ទេអធិស្ឋៃបាទដោយសារមុខងារវាបញ្ចូលទៅក្នុង2ចំណុចបាទយើងអត់ធ្វើមួយចំណុចទេណាចឹងមុខងារទី18បាទ18បាទទី18ក្លោរ៉ូហ្វីលជួយព្យាបាលជំងឺរលាកលំពេងបាទជួយព្យាបាលរលាកជំងឺលំពេងជំងឺរលាកលំពេងបាទនិយាយដោយខ្លីថារឿងរលាកនេះមិនថារឿងរលាកស្អីរលាកស្អីទេបាទនិយាយជារួមតែម្ដងទៅក្លោរ៉ូហ្វីលមានប្រយោជន៍ខ្លាំងណាស់នៅក្នុងការប្រឆាំងការរលាកទោះបីលំពេងក៏ដោយអញ្ចាញធ្មេញក៏ដោយស្អីក៏ដោយឲ្យតែរលាកតបៅ
ក្លោរ៉ូហ្វីលគឺប៉ាកែហើយណាអញ្ចឹងអានេះគ្រាន់តែយើងលើកជាចំណុចចំណុចបាទតែបើយើងពង្រួមវាទៅអសល់ចំណុចតិចប៉ុន្តែយើងយល់វាស៊ីជម្រៅក្លោរ៉ូហ្វីលត្រូវបានប្រើប្រាស់ដោយអ្នកជំនាញខាងសុខភាពដើម្បីព្យាបាលជំងឺរលាកលំពេងរ៉ាំរ៉ៃដោយចាក់បញ្ចូលក្នុងសរសៃឈាមណាដោយចាក់បញ្ចូលក្នុងសរសៃឈាមហ្នឹងគឺគេមានប្រភេទថ្នាំលក្ខណៈគេហៅថាផលិតជាក្លោរ៉ូហ្វីលអញ្ចឹងណាបាទហើយយើងអត់ប្រើចាក់ចូលក្នុងសរសៃឈាមទេយើងផឹកយកតែម្ដងបើយោងតាមការស្រាវជ្រាវអំពីការពិសោធន៍នេះក្លោរ៉ូហ្វីលជួយបន្ថយដល់ជំងឺគ្រុនក្តៅណាជួយកាត់បន្ថយដល់ជំងឺគ្រុនក្តៅបាទឈឺចាប់ក្នុងពោះនិងភាពមិនស្រួលបង្កឡើងដោយជំងឺរលាកលំពេងណាដោយមិនមានផលប៉ះពាល់អ្វីនោះទេបាទចឹងនេះគឺជាព័ត៌មានតកតូននឹងក្លោរ៉ូហ្វីលកាត់បន្ថយវាលើសអសអចឹងនេះជាព័ត៌មានបងបងប្អូនក្លោរ៉ូហ្វីលនឹងជួយច្រើនណាតែក្លោរ៉ូហ្វីលត្រូវបានប្រើប្រាស់ដោយអ្នកជំនាញខាងសុខភាពនឹងដើម្បីព្យាបាលជំងឺរលាកលំពេងរ៉ាំរ៉ៃដោយចាក់បញ្ចូលក្នុងសរសៃឈាមបាទនឹងគេប្រើចាក់បញ្ចូលក្នុងសរសៃឈាមនឹងបើយោងទៅតាមការស្រាវជ្រាវអំពីការពិសោធន៍នេះក្លោរ៉ូហ្វីលជួយកាត់បន្ថយជំងឺគ្រុនក្តៅអ្នកក្តៅខ្លួនអីចឹងណាបងប្អូនបាទអ្នកដែលក្តៅខ្លួនបាទអ្នកដែលគាត់គ្រុនគាត់អាសាក្តៅក្នុងពោះអាហ្នឹងគេប្រើក្លោរ៉ូហ្វីលហើយបាទក្លោរ៉ូហ្វីលហ្នឹងគឺជួយច្រើនណាបើនិយាយចំទៅណាបាទឈឺចាប់ក្នុងពោះភាពមិនស្រួលបង្កឡើងដោយការរលាកលំពេងណាដោយមិនមានផលប៉ះពាល់អ្វីទេបាទអញ្ចឹងនេះជាព័ត៌មានតកតងក្លោរ៉ូហ្វីលបងបងប្អូនណាជាទូទៅរលាកលំពេងយើងប្រើក្លោរ៉ូហ្វីលនេះហើយច្រើនជាមួយនឹងស្ពីរូលីណាម៉ាកាផ្សំជាមួយនឹងអ៊ីស្ទើស៊ីហ្នឹង3មុខហ្នឹងសំខាន់ណាស់ហើយសុទ្ធតែមានសារជាតិក្លោរ៉ូហ្វីលក្នុងហ្នឹងអាស្ពីរូលីណាម៉ាកាក៏មានសារជាតិក្លោរ៉ូហ្វីលណែដែរដូច្នេះហើយបងបងប្អូនអាចនឹងជើញប្រើប្រាស់បើមានបញ្ហារលាកលំពេងជាដើមឡាណាបាទទី19ធ្វើឲ្យតុល្យភាពដល់អរម៉ូនបាទធ្វើឲ្យតុល្យភាពដល់អរម៉ូននឹងតកតងទៅនឹងក្លោរ៉ូហ្វីលណាក្លោរ៉ូហ្វីលមានប្រយោជន៍សម្រាប់ធ្វើឲ្យលំនឹងដល់អរម៉ូនបង្កើតផ្លូវភេទទាំងបរោះនិងនារីបាទវីតាមីន A ដែលមាននៅក្នុងក្លោរ៉ូហ្វីលនឹងជួយជំរុញបង្កើនអរម៉ូនតេស្តូស្តេរ៉ូនរបស់បុរសនិងអរម៉ូនអេស្ត្រូជែនរបស់ស្ត្រីបាទមនុស្សប្រុសយើងវាមានអរម៉ូនឈ្មោះថាតេស្តូស្តេរ៉ូននិងអរម៉ូនបុរសហើយអរម៉ូនស្ត្រីហ្នឹងគឺអេស្ត្រូជែនអញ្ចឹងអរម៉ូនទាំងពីរនេះវាត្រូវការតុល្យភាពណាដើម្បីឲ្យមនុស្សប្រុសមនុស្សស្រីហ្នឹងគាត់មានការរួមភេទបានមិនខ្សោយមិនបាត់បង់ជាពិសេសនៅវ័យគេហៅថាវ័យដែលមានហ្នឹងណាបាទពីព្រោះកាលណាអរម៉ូនហ្នឹងវាថមថយមនុស្សវាថយអស់ហើយនៅបញ្ហាហ្នឹងអញ្ចឹងហើយការប្រើប្រាស់ក្លោរ៉ូហ្វីលនេះវាជួយឲ្យតុល្យភាពជួយឲ្យតុល្យភាពបានន័យថាជួយឲ្យដើរធម្មតាណាកុំឲ្យវាខ្សោយកុំឲ្យវាអស់នឹងនៃអញ្ចឹងណាអញ្ចឹងក្លោរ៉ូហ្វីលនេះគឺជួយសម្រួលដល់អរម៉ូនរបស់ស្ត្រីនិងរបស់បុរសណាបាទអញ្ចឹងនេះគឺរូបមន្តរបស់ក្លោរ៉ូហ្វីលនឹងឯងមុខងាររបស់វាមាន
20តាមពិតមាន20បើខ្ញុំពង្រួយនៅសក់19ដោយសារដាក់បញ្ចូលគ្នាចំណុចទី10ទី17នេះបាទទី1ជួយអលៀកកហុងច្រមុះទី2ជួយអលៀកអញ្ចាញថ្មិញណាតាមពិតវាត្រូវ20ណាដល់យើងដាក់បញ្ចូលទៅនៅសល់19បាទបាទអញ្ចឹងនឹង chlorophyll គឺប្រចង់បញ្ជាក់ជូនថាតួនាទីដែល chlorophyll លើកឡើងនេះ chlorophyll ណាក៏ដូច chlorophyll ណាដែរឲ្យតែពាក្យថា chlorophyll មួយម៉ាត់ជាសារជាតិពណ៌បៃតងរបស់បន្លែនិងរបស់រុក្ខជាតិដែលយើងហូបបានហ្នឹងអា chlorophyll ហ្នឹងសុទ្ធតែមានប្រយោជន៍បែបហ្នឹងហើយណាតាំងពីទី1រហូតដល់ទី19ហ្នឹងឬក៏ទី20ហ្នឹងបងបងប្អូនណាតួនាទីដូចគ្នាប៉ុន្តែតកតងទៅនឹងផលិតផលផលិតផលវាគុណភាពយ៉ាងណាវាអាស្រ័យទៅលើរូបមន្ត chlorophyll នោះបាទពីព្រោះ chlorophyll មានតួនាទីបែបហ្នឹងហើយប៉ុន្តែត្រង់ថាប្រសិទ្ធភាពប៉ុណ្ណាអាស្រ័យលើផលិតផលនីមួយៗដែលរៀបជារូបមន្តមកអានឹងចង់បញ្យលឲ្យច្បាស់អញ្ចឹងណាបងបងប្អូនបាទដូចយើងថាប៉ារ៉ាសេតាមុលវាបំបត្តិក្តៅខ្លួនបាទយើងថាអញ្ចឹងណាគ្រប់ប៉ារ៉ាទាំងអស់វាត្រូវតែបំបត្តិក្តៅខ្លួនហើយប៉ារ៉ារបស់អ្នកណាក៏ដោយប៉ុន្តែការចងរូបមន្តប៉ារ៉ានឹងឲ្យវាប្រកែស័ក្តិសិទ្ធវាអាស្រ័យទៅលើរោងចក្រអាស្រ័យទៅលើប្រទេសនីមួយនីមួយដូចយើងថាប៉ារ៉ាមកពីឥណ្ឌាប៉ារ៉ាមកពីបារាំងប៉ារ៉ាមកពីថៃប៉ារ៉ាមកពីវៀតណាមឯណាអញ្ចឹងណាអញ្ចឹងសុទ្ធតែប៉ារ៉ាទាំងអស់ប៉ុន្តែវាមានមកពីប្រទេសផ្សេងៗគ្នាហើយរោងចក្រផ្សេងៗគ្នាទៀតអញ្ចឹងការចងរូបមន្តមិនដូចគ្នាទេប៉ុន្តែមុខងារគ្នាមុខងារដូចគ្នាបំបត្តិក្តៅខ្លួនបំបត្តិឈឺក្បាលដូចគ្នានឹងខ្ញុំចង់បញ្យលអញ្ចឹងណាតែដល់ប្រសិទ្ធភាពអាចមិនដូចគ្នាណាប្រសិទ្ធភាពអាចមិនដូចគ្នាចំណែក chlorophyll ក៏អញ្ចឹងដែរមុខងារទាំង19យើងថា19ចាស់ព្រោះយើងទៅសេ19មុខងារទាំង19របស់ chlorophyll បាញ់មិញហ្នឹងគឺថាដូចគ្នាទាំងអស់ chlorophyll ខាងណាក៏ដោយគឺមានន័យថាប្រកែប្រសិទ្ធភាពវាទៅបែបហ្នឹងដូចគ្នាមុខងារដូចបែបហ្នឹងដល់ពេលតកតងទៅនឹងគុណភាពរបស់ផលិតផលអាចមិនដូចគ្នាដោយសារតែរូបមន្តវាខុសគ្នាដែរប៉ុន្តែ chlorophyll តែមួយណាបាទឥឡូវខ្ញុំបាទសូមបង្ហាញជូននៅ chlorophyll របស់ក្រុមហ៊ុន ABC បាទនេះ chlorophyll ដែលខ្ញុំទទួលទានសប្តាហ៍ថ្ងៃនេះនេះ chlorophyll ណាទឹកខៀវខៀវខៀវកម៉ៅនឹង chlorophyll បាទអញ្ចឹងរូបមន្តរបស់ក្រុមហ៊ុន ABC chlorophyll របស់យើងវាខុសពី chlorophyll របស់គេណា chlorophyll របស់គេផ្សេងនោះគេផលិតចេញពីរុក្ខជាតិផ្សេងផ្សេងអញ្ចឹងទៅហើយដល់ក្រុមហ៊ុន ABC យើងមាន chlorophyll ដែលផលិតចេញពីរូបមន្តទាំង3នេះណាឥឡូវយើងមើល chlorophyll មានប្រយោជន៍ច្រើនសម្រាប់សុខភាពមនុស្សប៉ុន្តែទោះបីយ៉ាងណាក៏ដោយផលិតផល chlorophyll ក៏ត្រូវបានផលិតឡើងដោយរូបមន្តខុសៗគ្នាដូច្នេះគុណភាពក៏ខុសគ្នាដែរឃើញទេរូបមន្តសំខាន់របស់ទឹក chlorophyll នេះឥឡូវយើងចូលដល់ទឹក chlorophyll របស់យើងបាទរូបមន្តមានច្រើនប៉ុន្តែរូបមន្តសំខាន់ដែលគេយកមករូបមន្តមេទី1គឺផលិតចេញពីស្លឹកមនខ្ចីពីមនផ្លែពណ៌សណាបាទស្លឹកមនយើងហ្នឹងប៉ុន្តែអាមនផ្លែសមនវាមានផ្លែក្រហមក៏មានផ្លែសណាផ្លែមិនសក៏មានដែរបាទអញ្ចឹងគេយករូបមន្តហ្នឹងគឺយកស្លឹកមនណាខ្ចីៗ
ប៉ុន្តែ2ម៉ូនប្រភេទផ្លែសណាអាហ្នឹងវាមានសម្បូរ chlorophyll ខ្លាំងអូទី2រូបមន្តគឺផលិតចេញពីប្រទាលកន្ទុយក្រពើបាទក៏មានប្រយោជន៍សុខភាពសម្បើមដែរបាទប្រទាលកន្ទុយក្រពើហ្នឹងអ្នកតបៅអ្នកអលាអីហ្នឹងសេះត្រូវហើយហើយទី3ផលិតចេញពីរុក្ខជាតិតំបងយកណាទេអញ្ចឹងតំបងយកនេះក៏ជារុក្ខជាតិថ្នាំដែរណាបងបងប្អូនប៉ុន្តែមិនមែនតំបងយកទាំងអស់សុទ្ធតែយកមកធ្វើថ្នាំកើតទេប្រយ័ត្នហូបទៅពុលតែច្រឡំថាសុទ្ធតែតំបងយកយកមកទទួលទានជាអាហារបានទាំងអស់មិនមែនទេមានប្រភេទរបស់វាមានពូជរបស់វាណាអញ្ចឹងយើងមិនអាចយកមកផ្ទេះផ្ដាស់បានទេណាអញ្ចឹងអានឹងសុំផ្ដាំផ្ញើបច្ចៈជូនបងបងប្អូនប្អូនកែលោលឺសូថាតំបងយកតំបងយកទៅយកអាតំបងយកនឹងមកគូជំនន់ណានោះគេកាមុនមុននោះគេហូបតំបងយកហូបអីខ្លះពុលចង្កាត់ចង្កល់អីយ៉ាងទៅមកពីអត់យល់ណែអញ្ចឹងគឺចង់បច្ចៈជូនឲ្យបានជ្រាបតនឹងមិនមែនចេះតែហូបទេអានេះពីគេមានរូបមន្តគេត្រឹមត្រូវមួយយ៉ាងទៀតគេយកពូជដែលមនុស្សហូបបានមិនមែនពូជដែលមនុស្សហូបមិនបានទេបាទអញ្ចឹងរូបមន្ត3ហ្នឹងណាផលិតចេញពីស្លឹកមនខ្ចីណាស្លឹកមនខ្ចីពីមនផ្លែពណ៌សណាផលិតចេញពីគេហៅប្រទាលកន្ទុយក្រពើហើយនឹងផលិតចេញពីតំបងយកអញ្ចឹងយើងមើលរូបមន្តវាមួយណារបស់ទឹក chlorophyll នេះបាទទី1រូបមន្តទឹក chlorophyll របស់យើងគឺផលិតចេញពីស្លឹកមនខ្ចីណាពីមនផ្លែពណ៌សបាទស្លឹកមនខ្ចីពីមនផ្លែពណ៌សត្រូវបានជ្រើសរើសពីព្រោះវាជាប្រភពដែលសម្បូរទៅដោយ chlorophyll បាទ chlorophyll ផលិតចេញពីស្លឹកមនខ្ចីពីមនផ្លែពណ៌សនឹងសម្បូរ chlorophyll ហ่ะបាទសម្បូរណាចង់បញ្ជាក់ជូនអញ្ចឹង chlorophyll វាមានផលិតចេញពី alpha pha ណាពីអីផ្សេងប៉ុន្តែតាមបទពិសោធន៍មកដូចជាស្ទើ chlorophyllណែដល់ chlorophyll របស់យើងគឺផលិតចេញពីស្លឹកមនខ្ចីណែស្លឹកមនខ្ចីហ្នឹងពីមនផ្លែប្រភេទមនផ្លែពណ៌សទៀតបាទនឹងចង់បញ្ជាក់ជូនអញ្ចឹងណាអញ្ចឹងអាហ្នឹងសម្បូរ chlorophyll ដែលមានលក្ខណៈស្ថិរភាពនិងងាយស្រូបចូលបានល្អវាមានរសជាតិល្អហើយគ្មានឥទ្ធិពលបន្ទាប់បន្សំនោះទេហើយវាមានសុវត្ថិភាពសម្រាប់មនុស្សគ្រប់វ័យទាំងអស់រួមទាំងអ្នកមានផ្ទៃពោះអ្នកបំបៅដោះកូនណែអញ្ចឹងនេះគឺជាលក្ខណៈពិសេសរបស់ chlorophyll របស់យើងណាតាមប្រពៃណីគ្រូថ្នាំបុរាណចិនបានប្រើប្រាស់ស្លឹកមនខ្ចីដើម្បីធ្វើឲ្យតុល្យភាពឡើងវិញដល់ធម៌ពលកម្លាំងរបស់រាងកាយក្នុងមួយគម្របទឹក chlorophyll ស្មើនឹងបន្លែ1គីឡូក្រាមវាជាប្រភពសម្បូរសារជាតិបំប៉នច្រើនបំផុតបាទបាទអញ្ចឹងនេះគឺជាព័ត៌មានរូបមន្តរបស់គេហៅថាទឹក chlorophyll របស់យើងស្ដាប់ឲ្យតាន់បងបងប្អូនបងប្អូនណាថាស្លឹកមនខ្ចីពីមនផ្លែពណ៌សនេះត្រូវបានជ្រើសរើសនៅពីព្រោះវាជាប្រភពសម្បូរទៅដោយ chlorophyll ដែលមានលក្ខណៈស្ថិរភាពនិងងាយស្រូបចូលបានល្អវាមានរសជាតិល្អហើយគ្មានឥទ្ធិពលបន្ទាប់បន្សំនោះទេហើយវាសុវត្ថិភាពសម្រាប់មនុស្សគ្រប់វ័យទាំងអស់រួមទាំងអ្នកមានផ្ទៃពោះនិងអ្នកបំដៅដោះកូនតាមប្រពៃណីគ្រូថ្នាំបុរាណចិនបានប្រើប្រាស់ស្លឹកមនខ្ចីនេះធ្វើឲ្យតុល្យភាពឡើងវិញទៅដល់ធម៌ពលកម្លាំងរបស់រាងកាយនៅក្នុងមួយគម្របនៃទឹក chlorophyll ស្មើនឹងបន្លែ1គីឡូក្រាមវាជាប្រភពសម្បូរទៅដោយសារធាតុបំប៉នច្រើនបំផុត
ចឹងនៅក្នុងក្លរ៉ូហ្វីលហ្នឹងមានសម្បូរទៅដោយសារធាតុបំប៉នណាបាទក្នុងក្លរ៉ូហ្វីលហ្នឹងបាទអញ្ចឹងនេះជារឿងមួយដែលចង់បញ្ជាក់ជូនបងប្អូនឲ្យបានដឹងពីទឹកក្លរ៉ូហ្វីលរបស់យើងណាខ្ញុំបាទប្រើប្រាស់នេះគឺថាវាកាន់ខែកាន់ឆ្នាំហើយបាទកុំថាបានទឹកក្លរ៉ូហ្វីលអីហ្នឹងក៏ឯងនឹងយ៉ាងណាទេសុខភាពរបស់ដូចតែគ្នាទេណាអញ្ចឹងហើយបងប្អូនគួរបានប្រើណាជាពិសេសហ្នឹងគឺថានៅតាមផ្ទះមួយមួយបាទគួរបានប្រើហើយឥឡូវនេះមានកម្មវិធី promotion ផងទិញ2ខែ1ទិញ2ខែ1ណាបាទប្រើមកផ្ទះទៅដើម្បីឲ្យបានសុខភាពល្អទាំងអស់គ្នាជាពិសេសហ្នឹងលាងតម្រង់នោមលាងឈាមលាងជាតិពុលបាទជួយដឹងហើយឃើញរូបមន្តមុខងាររបស់វាហ្នឹងគឺមានរហូតដល់ប្រមាណ20ចំណុចនោះប្រឆាំងរលាកតំបៅណាសពបែបយ៉ាងគ្រោះតម្រង់នោមកបោកកលាងកពេញប្រូស្តាតណាលាងផ្លោកនោមបាទអ្នកនោមល្អនោមលឿងនោមមិនថ្លាយហ្នឹងសិតតែប្រើក្លរ៉ូហ្វីលហ្នឹងបានហើយទឹកក្លរ៉ូហ្វីលពិសេសណាបងប្អូនបងៗណាអ្នកក្តៅក្នុងណាអ្នកក្តៅក្នុងពងបែកមាត់ឈាមតាមចាញ់ថ្មិញអីហ្នឹងគួរប្រើទៅអាហ្នឹងណាគួរប្រើណាចំណុចទី2ណារូបមន្តទី2គឺផលិតចេញពីប្រទាលកន្ទុយក្រពើណាប្រទាលកន្ទុយក្រពើនេះប្រយោជន៍សម្បើមដែរណាបងប្អូនណាបាទយើងធ្លាប់ដឹងធ្លាប់ឮហើយឲ្យក្លរ៉ូហ្វីលយើងចម្រាញ់ចេញពីអាហ្នឹងដែររូបមន្តវាប្រទាលកន្ទុយក្រពើត្រូវបានប្រើប្រាស់សម្រាប់ជួយរំលាយអាហារកាត់បន្ថយការរលាកជួយសម្រួលស្ថានភាពសាច់ដុំនិងអាឡែកហ្ស៊ីក៏ព្រមទាំងសម្អាតនិងកម្ចាត់ជាតិពុលពីរាងកាយឃើញទេអាហ្នឹងមុខងារប្រទាលកន្ទុយក្រពើណាវាផ្ទុកទៅដោយសារជាតិសំខាន់សំខាន់ជាច្រើនលើកលែងតែវីតាមីន D ដែលត្រូវបានប្រើប្រាស់ប្រចាំថ្ងៃវាក៏ព្រមទាំងផ្ទុកទៅដោយអង់ស៊ីមមានប្រយោជន៍នៅសារធាតុរ៉ែអាមីណូអាស៊ីតនិងសារធាតុប្រឆាំងនឹងមីក្រូបឃើញទេបានន័យថាពពួកសត្វល្អិតណាពួកសត្វល្អិតពួកមីក្រូបពួកដែលបកកការរលាកហ្នឹងណាប្រទាលកន្ទុយក្រពើហ្នឹងបកកែណាពួកហ្នឹងគឺខ្លាចអាពួកសារធាតុអស់ហ្នឹងខ្លាចក្លរ៉ូហ្វីលហ្នឹងការសិក្សាបានបង្ហាញថារុក្ខជាតិដែលសម្បូរទៅដោយធម្មពលមួយនេះផ្ទុកនៅសារធាតុជួយបេះដូងនិងប្រឆាំងពពួកបាក់តេរីអាក្រក់បាទអញ្ចឹងបានអ្នកដែលផលិតហ្នឹងគាត់យល់ដឹងច្បាស់អំពីមុខងាររបស់គេហៅថាប្រយោជន៍របស់រុក្ខជាតិមួយមួយអញ្ចឹងយកមកផ្សំបញ្ចូលគ្នាគេណាអាស្លឹកមូនខ្ចីហ្នឹងវាសម្បូរទៅដោយក្លរ៉ូហ្វីលដល់ប្រទាលកន្ទុយក្រពើនេះវាជួយប្រឆាំងរលាកហើយអញ្ចឹងវាបន្ថែមរូបមន្តហ្នឹងគឺខ្លាំងណាស់ដែលយើងយកមកប្រើហ្នឹងឃើញប្រសិទ្ធភាពទេដោយខ្ញុំបានលើកឡើងចឹងអតិថិជនច្រើនណាដែលប្រើទៅគាត់អួតពីរឿងទឹកក្លរ៉ូហ្វីលរបស់យើងហ្នឹងដោយសារអីដោយសារតែវាប្រសិទ្ធភាពដោយសារវារូបមន្តហ្នឹងឯងអញ្ចឹងហើយបានបញ្ជាក់ជូនថាក្លរ៉ូហ្វីលហ្នឹងវាមិនអាក្រក់ទេប៉ុន្តែចង់និយាយថាឲ្យប្រសិទ្ធភាពដូចគ្នាហ្មងមិនដូចទេដោយសារអីដោយសាររូបមន្តដែលចងមកវាអត់ដូចគ្នាណាហើយក្លរ៉ូហ្វីលរបស់យើងខ្ញុំអាចមានជំនឿជឿជាក់ថាព្រោះបទពិសោធន៍វាយូរឆ្នាំហើយណាជំនឿជឿជាក់ទៅលើក្លរ៉ូហ្វីលរបស់យើងដែលមានប្រសិទ្ធភាពខ្លាំងណាបាទអញ្ចឹងនេះគឺជាចំណុចមួយដែលចង់បង្ហាញជូនបងប្អូនបាទទី3គឺរូបមន្តវាបាទផលិតចេញពីរុក្ខជាតិតំបងយកណាស្គាល់បងប្អូនតំបងយកណាបាទតំបងយកហ្នឹងក៏ប្រយោជន៍វាសម្បើមដែរប៉ុន្តែ
ប៉ុន្តែអាដំបងយ៉ាក់ដែលគេយកមកធ្វើជាអាហារមនុស្សកើតឈើជាឆ្នាំកើតណាមែនដំបងយ៉ាក់ចេះតែហូបទេប្រយ័ត្នហ្នឹងបាទនៅស្រុកគេគេដាំបាទដាំអញ្ចឹងមើលរូបឃើញហើយហើយគេយកមកធ្វើជាឆ្នាំជាអាហារផ្សេងផ្សេងណាតាមការពេញនិយមយើងមានសបោតបាទដំបងយ៉ាក់យើងច្រើនណាប្រើកើតបាទរុក្ខជាតិដំបងយ៉ាក់គឺសម្បូរទៅដោយអាហារសរសៃដែលបឺតជាទឹកនិងមិនបឺតជាទឹកមានអាហារសរសៃហ្នឹងបឺតជាទឹកផងអាមិនបឺតជាទឹកផងដែលជួយថែរក្សាពោះវៀនធំឃើញទេចំណុះកាសរសៃដែលមិនបឺតជាទឹកដល់ខ្ពស់បានប្រមូលភ្ជាប់នៅកាកសំណល់ពីពោះវៀនតូចនិងកាកសំណល់ពីពោះវៀនធំដោយជំរុញឲ្យឆ្លងកាត់ពោះវៀនធំដែលធ្វើឲ្យដំបងយកคล้ายជាអ្នកបោសសម្អាតអ្នកដ៏អស្ចារ្យបំផុតឃើញទេបាទព្រោះអាហ្នឹងគឺវាមានពពួកកាកសរសៃវាហ្នឹងអាដំបងយកហ្នឹងជួយសម្អាតពោះវៀនធំយើងណាអ្នកដែលតាក់តងទៅនឹងប្របាក់បាត់ជើងអី chlorophyll ហ្នឹងផឹកមកបាទមានអ្នកខ្លះផឹកមកបណ្ដោយដោយសារវាបោសសម្អាតណាបាទបាទមានបងអូនចង់បាទចង់ជួបផ្ទាល់នៅក្រុមហ៊ុនអាចមកបានណាបងអូនបើសិនតែចង់ជួបផ្ទាល់មកក្រុមហ៊ុនមកមានអីទេមកលេខទូរស័ព្ទមានណាបាទអញ្ចឹងស្ដាប់ឲ្យតន់ណាចំណុះកាកសរសៃដែលមិនបឺតជាទឹកដល់ខ្ពស់បានប្រមូលភ្ជាប់យកកាកសំណល់ពីពោះវៀនតូចនិងពោះវៀនធំដោយជំរុញឆ្លងកាត់ពោះវៀនធំដែលធ្វើឲ្យដំបងយកคล้ายជាអ្នកសម្អាតឲ្យបានស្អាតយ៉ាងអស្ចារ្យបំផុតវាក៏ព្រមទាំងសម្បូរទៅដោយវីតាមីនដូចជាវីតាមីន A វីតាមីន C វីតាមីន K វីតាមីន B6 ហើយនឹងសារជាតិ riboflavin និងសារជាតិរ៉ែជាច្រើនទៀតដូចជា magnesium potassium និង manganese ជាតិដែកនិងជាតិ copper ណាដំបងយកមានចំនួនសារជាតិ carbohydrate កម្រិតទាបដែលអាចជួយដល់អ្នកជំងឺទឹកនោមផ្អែមបាទវាមាន carbohydrate ទាបដល់អញ្ចឹងទៅអ្នកទឹកនោមផ្អែមហ្នឹងគឺប្រើប្រាស់បានយ៉ាងស្រួលអត់ពិបាកទេខ្លាចតែអាហារណាដែលសម្បូរទៅដោយ carbohydrate ណាអាហ្នឹងគឺជាបញ្ហាចោតសម្រាប់អ្នកទឹកនោមផ្អែមហើយដំបងយកនេះគឺប្រយោជន៍អញ្ចឹងហើយបានគេចងរូបមន្តមកគឺល្អណាបងប្អូនណាពីចងរូបមន្តនឹងទឹក chlorophyll អញ្ចឹងនេះគឺជាព័ត៌មានតកតងទៅនឹងផលិតផលបាទហើយបងប្អូនដឹងហើយថា chlorophyll វាមានប្រយោជន៍រហូតទៅដល់19ទៅ20ចំណុចឯណោះហើយចំណែកទឹក chlorophyll របស់យើងណាគឺជាប្រភេទ chlorophyll ដែលផលិតចេញពីរូបមន្តណាដែលស័ក្តិសមជាផលិតផលដែលមានគុណភាពល្អពិតប្រាកដណាបងប្អូនចឹងប្រើប្រាស់គឺមិនខុសទេរូបមន្តវាមានច្រើនប៉ុន្តែរូបមន្ត3នេះជារូបមន្តគ្រឹះទី1គឺស្លឹកមនខ្ចីបើពីមនផ្លែពោះសទី2គឺផលិតចេញពីប្រទាលកន្ទុយក្រពើទី3ផលិតចេញពីដំបងយ៉ាក់ណាសុទ្ធតែជារូបមន្តដែលបញ្ចូលគ្នាទៅកើតទៅជាផលិតផលដ៏អស្ចារ្យណាអញ្ចឹងប្រើប្រាស់បាទប្រើប្រាស់ទឹក chlorophyll មកផ្ទះនឹងប្រើទៅអត់ខុសទេបាទឥឡូវចូលដល់របៀបប្រើទឹក chlorophyllទឹក chlorophyll លាយមួយគម្របរបស់វាហ្នឹងពណ៌សណាក្នុងទឹកសុទ្ធ500មីលីលីត្របាទនេះមកដបនេះ500មីលីលីត្រណាបាទកន្លះលីត្រអញ្ចឹងដាក់មកគម្របវាហ្នឹងទៅហើយផឹកឲ្យអស់ទ
ទឹកមួយថ្ងៃធ្វើម៉េចមួយលីត្រកន្លះទៅ2លីត្រណាអញ្ចឹងមួយកន្លះលីត្រមួយកម្របកន្លះលីត្រមួយកម្របអញ្ចឹងបើសិនមួយលីត្រកន្លះវា3កម្របណាលាយ3កម្របហើយបើ2លីត្រ4កម្របហើយបើយើងខ្ជិលលាយច្រើនដងយកអាទឹកដបមួយលីត្រកន្លះមកចាក់ឲ្យ3កម្របចូលទៅ3ក៏បាន4ក៏បានមិនជំទាស់ទេអាហ្នឹងហើយបងបងប្អូនប្អូនខ្លះភ័យខ្លាចមានក្លិនមានអីប្របាក់ហូបអត់មានទេអានេះគឺដូចហូបទឹកធម្មតាអញ្ចឹងបាទអត់មានអត់មានថាក្លិនទៅជាប្របាក់លេបប្របាក់អីអត់តែទេណាគឺដូចទឹកធម្មតាអញ្ចឹងប្រើប្រាស់ចុះមិនខុសទេបាទផឹកឲ្យអស់ឲ្យច្រើនមួយថ្ងៃមួយថ្ងៃដើម្បីលាងសម្អាតប្រើបានទាំងចាស់ទាំងក្មេងទាំងអ្នកមានទីពោះទាំងអ្នកបំៅដល់កូនណាហើយបច្ចៈប្រយ័តប្រឡាក់សំលៀកបំពាក់ព្រោះវាមានពណ៌បៃតងហ្នឹងគឺកាយលោចាក់ទៅវាខ្ទាតអីចឹងណាហាមប្រើទឹកក្តៅនៅជាមួយក្លរ៉ូហ្វីលព្រោះវាធ្វើឲ្យខូចសារជាតិបំពន់អត់ឲ្យប្រើទឹកក្តៅទេក្លរ៉ូហ្វីលយើងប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 ្អូនណាដាក់ទឹកធម្មតាប៉ុន្តែទឹកហ្នឹងយកទៅក្លាសេបានទឹកកកបានអត់អីទេណាហើយអត់មានលាយទឹកអីផ្សេងទេទឹកសុទ្ធធម្មតានឹងបច្ចៈថែមលើនឹងអ្នកខ្លះកែលូយុទ្ធលាយទឹកនេះទឹកនោះអីផ្សេងក្រៅពីទឹកធម្មតាអត់ទេណាបាទហាមដាក់កដាលក្តៅក្បែរកម្ដៅណាតែដាក់ក្នុងទូក្លាសេបានអត់អត់អីទេផឹកពេលណាក៏បានណាពោះទទេល្អណាសម្រាប់ប្រព័ន្ធរំលាយអាហារអញ្ចឹងគឺនេះគឺជាព័ត៌មានទឹកក្លរ៉ូហ្វីលបងបងប្អូនប្អូនប្រើប្រាស់ចុះមិនខុសទេជាមួយទឹកក្លរ៉ូហ្វីលគឺប្រយោជន៍វាសម្បើមហើយបច្ចៈជូនកម្មវិធី promotion ហ្នឹងទិញ2ដបថែម1ដបនៅក្នុងកំឡុងពេលបច្ចុប្បន្នហ្នឹងកែលោតិចទៀតអស់ទៅអាហ្នឹងគឺអស់មានកម្មវិធីហើយណាកុំឲ្យថាអេឬថាផ្សាយ2ថែម1លោអស់ទៅអស់អា2ថែម1ហ្នឹងក៏អស់ហើយមានអីថែមទៀតអញ្ចឹងរស់រាន់បាទបាទអញ្ចឹងថ្ងៃនេះគឺចប់ហើយតកតងទៅនឹងព័ត៌មានពីទឹកក្លរ៉ូហ្វីលណាភាគទី3ជាភាគបញ្ចប់ណាហើយបងបងប្អូនត្រូវការសូមអញ្ជើញណាតំណាក់តំណងមកឲ្យតាន់ពេលវេលាជាពិសេសកម្មវិធី promotion ទិញពីថែមួយហ្នឹងណាបើផុតពីហ្នឹងគឺអស់មានហើយអត់មានទៀតទេបាទអញ្ចឹងសូមអរគុណសម្រាប់ព័ត៌មានទឹកក្លរ៉ូហ្វីលហើយ complex បានទស្សនាហើយជួយ share តគ្នាផងណែដើម្បីឲ្យបងបងប្អូនប្អូនដតីនឹងបានយល់បានចេះបានដឹងតកតងទៅនឹងមុខងាររបស់ chlorophyll ដែលវាមានប្រយោជន៍សម្រាប់រាងកាយរបស់យើងណាបាទអញ្ចឹងសូមអរគុណសូមជម្រាបលាឲ្យកំភ្លេចតំណាក់តំណងតាមប្រព័ន្ធទូរស័ព្ទ